ុនឲ្យកូនគេង10នាទីសួរសំណួរ3នេះជួយឲ្យកូនឆ្លាតខ្លាំងខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីសំណួរដែលអ្នកគួរតែសួរកូន10នាទីមុនពេលឲ្យគេចូលគេងទើបអាចធ្វើខួរក្បាលគេកាន់តែឆ្លាតទី1សំណួរដែលអ្នកគួរតែសួរគឺសួរកូនថាតើកូនសម្លាញ់ម៉ាក់ថ្ងៃនេះបានជួបនឹងរឿងអ្វីខ្លះទៅសំណួរមួយនេះអាចជួយអ្នកដឹងច្បាស់ពីចិត្តកូនថែមទាំងអាចបង្រៀនកូនពីវិធីក្នុងការប្រឈមមុខនិងដោះស្រាយបញ្ហាបានទៀតផងជាពិសេសវិធីមួយនេះអាចជួយបង្កើនមនោសញ្ចេតនាអ្នកនិងកូនកាន់តែល្អសំណួរទី2អ្នកគួរតែសួរថាតើកូនថ្ងៃនេះរៀនសូត្របានអ្វីខ្លះទៅការសួរបែបនេះដើម្បីជួយរំលឹកមេរៀនកូនថែមទាំងអាចបង្កើតចំណងចំណូលចិត្តឲ្យកូនស្រឡាញ់ការរៀនសូត្រទៀតផងប៉ុន្តែក្រោយពេលដែលកូនប្រាប់អ្នកចប់អ្នកគួរតែសរសើរគេខ្លះដើម្បីឲ្យគេកាន់តែមានជំនឿចិត្តក្នុងការរៀនសូត្រសំណួរទី3អ្នកអាចសួរគេថាតើថ្ងៃនេះកូននៅសាលាបានជួបនឹងរឿងសប្បាយចិត្តអ្វីខ្លះទៅនៅពេលដែលអ្នកសួរបែបនេះអ្នកនឹងអាចធ្វើឲ្យកូនចាប់ផ្ដើមនឹងរឿងសប្បាយចិត្តទាំងឡាយហើយអាចមកភ្លេចនឹងរឿងមិនសប្បាយចិត្តដូច្នេះកូនអាចគេងលក់បានស្រួលដែលជួយឲ្យគេមានអារម្មណ៍ស្រស់ស្រាយក្នុងការរៀនសូត្រនៅថ្ងៃស្អែក